Trong video này, nâng chủ nghiệp chung bộ máy bóng phôn và chia bị xe bóng phôn lực dây lực ta đã cầm phung tại miền chủ ngư rước đông bạc bóng phôn á. Bạn, chắc bị xe mình tên, khi nhóm miền rục của chiếc mùi bập hết. Đây là chắc bà rán, không ai dương to tăng bị bà rán mốc khi bà đồng bây phía ba là chủ ngư rước đông bạc. Còn là vô crop đó bỏ phía từ bị xa tại phần nó. Chắc xôn tạm đàn tiết sản ái chụp chung đôi tạo tạo bạn. អនុញ្ញាតបាទលំអរកាយបាទគោរពបាទជំរាបសួរពុកម៉ែបងប្អូនទេសិកជនបងប្អូនប្រិយមិត្តទាំងអស់គ្នាជាទីគោរពស្រឡាញ់ខណៈពេលនេះខ្ញុំបាទកំពុងតែស្ថិតនៅបាទតំបន់ជើងភ្នំបកគោពុកម៉ែបងប្អូនលោកយាយលោកតាហើយអ្វីដែលខ្ញុំមកនេះគឺដោយអ្វីដែលខ្ញុំបានជំរាបជូនសេចក្តីផ្ដើមនៃវីដេអូបុរសណាយគឺខ្ញុំបាទនឹងនាំពុកម៉ែបងប្អូនបាទទៅមើលរោគវិជ្ជាម្យ៉ាងដែលដូនតាខ្មែររបស់យើងគាត់ប្រើដើម្បីព្យាបាលជំង
ខ្ញុំបាទនឹងបង្ហាញពុកម៉ែបងប្អូនជូនហើយប្រាប់ពីរបៀបប្រើដោយសារតែប្រភេទនៃរុក្ខជាតិនេះគឺវាមានសារធាតុពុលច្រើនដែលសំបីតែក្មេងៗហើយនឹងស្ត្រីមានផ្ទៃពោះมันអាចប្រើបានជាដាច់ខាតហើយលើសពីនេះទៅទៀតនោះបើយើងប្រើលើសកម្រិតក៏អាចប៉ះពាល់ទៅដល់សុខភាពផងដែរអានេះគឺជារឿងមួយដែលពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាឲ្យដឹងទាំងអស់គ្នាពុកម៉ែបងប្អូនជាតកាសពេលនេះបើសិនជាពុកម៉ែបងប្អូនត្រូវការទឹកខ្មុំសុទ្ធ 100% កុំភ្លេចបងប្អូនណាតាកតងតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំនៅខាងនេះបងប្អូនណាមានតែមួយខ្សែគាត់ហើយរាល់ការផ្ញើគឺខ្ញុំផ្ញើពុកម៉ែបងប្អូនគឺផ្ញើនៅតាមខេត្តអីផ្ញើ2ថ្ងៃដល់ហើយហើយសម្រាប់បងប្អូនដែលនៅរាជធានីភ្នំពេញគឺយើងផ្ញើមួយថ្ងៃដល់បើសិនជាមានបាយបាត់បាក់អីខ្ញុំបាទសូមធានាសងជូន 100% ពុកម៉ែបងប្អូនតែម្ដងអញ្ចឹងកុំឲ្យខាតពេលយូរយើងក៏លេខមើលតែរុក្ខជាតិរបស់យើងតែម្ដងបងប្អូននេះបាទអីយ៉ានេះបងប្អូនទាំងអស់គ្នាបាទបាទបងប្អូនប្រហែលជាស្គាល់ខ្លះហើយដោយឡែកពេលនេះវាអត់ទាន់មានផ្លែទេវាមានតែផ្កាហើយនឹងដើមរបស់វាគឺទម្រង់នេះបងប្អូនអាចមើលច្បាស់ណាมันពិបាកក្នុងការទស្សនាទេបាទអានេះគេហៅថាដើមប្រមាត់មនុស្សបាទមិនមែនស្មៅទេពុកម៉ែបងប្អូនណាបាទគឺជាដើមជាប្រភេទដើមហើយរុក្ខជាតិប្រភេទនេះគឺជាប្រភេទក្តៅហើយវាមានធាតុល្វីងខ្លាំងដូចខ្ញុំជំរាបជូនខាងដើមអញ្ចឹងបើសិនជាបងប្អូនប្រើលើសគឺអាចប៉ះពាល់ទៅដល់សុខភាពធ្ងន់ធ្ងរមែនទែនគឺប្រឈមជាមួយនឹងបញ្ហាពុលថ្លើមអញ្ចឹងបងប្អូនបាទចង់ដឹងដែរទេថាយើងប្រើកម្រិតប្រមាណហើយយើងប្រើរបៀបណានោះសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានបញ្ហាបាត់ឫសដងបាត់អញ្ចឹងគឺយើងប្រើក្របរបស់វាដោយឡែកពេលនេះវាអត់ទាន់មានក្របទេចាំខ្ញុំដាក់រូបភាពជូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ប្រើគឺយើងប្រើក្របទុំបាទក្របទុំណាបាទក្របទុំគឺយើងអាចផាលឲ្យស្ងួតទៅយើងអាចកិនជាម្សៅក៏បានឬក៏យើងប្រើដំវាឲ្យដាំទឹកពិសាក៏បានដែរយើងប្រើបានពីរវិធីដោយឡែកយើងអាចបើសិនជាយើងដាំទឹកក៏ដូចជាកិនគឺយើងប្រើកម្រិតពី5ក្របទៅ15ក្របនៅក្នុងមួយថ្ងៃបងប្អូនណាតែ5ឬក៏15ទេបាទកម្រិតទាបបំផុតត្រឹម5ក្របហើយកម្រិតខ្ពស់បំផុតត្រឹម15ក្របនៅក្នុងមួយថ្ងៃកាលណាប្រើលើសពី15ក្របគឺអាចប៉ះពាល់ទៅដល់សុខភាពពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងគឺប្រើនេះគឺខ្ញុំប្រាប់ពីរបៀបប្រើគឺបងប្អូនគ្រាន់តែយកក្របរបស់វានឹងបងប្អូនណាផ្លែរបស់វានឹងគឺវាអត់មានសាច់ក្រាស់ទេអាណាកាលណាយើងយកផ្លែរបស់វាទៅហាលទៅគឺវាស្ងួតទៅជាក្របហើយគេអាចយកទៅធ្វើបានអញ្ចឹងបងប្អូនយកទៅហាលឲ្យស្ងួតហើយបងប្អូនដំឲ្យបែកបែកបន្តិចហើយបងប្អូនយកទៅដាំទឹកបាទយើងអាចដាក់15ក្របទៅឬក៏10ក្របទៅហើយយើងដាក់ទឹក1លីត្រកន្លះហើយបងប្អូនរងាស់ពី10ទៅ15នាទីបងប្អូនយកទឹកមកពិសាជារៀងរាល់ថ្ងៃមកថ្ងៃយើងពិសាបាន3ដងណា1លីត្រហ្នឹងណាបងប្អូនបាទអញ្ចឹងពេលព្រឹកពេលថ្ងៃពេលរសៀលពេលល្ងាចបន្តិចមកប៉ុន្តែយើងនឹងសាទទួលទានក្រោយបាយមិនអនុញ្ញាតឲ្យទទួលទានមុនបាយទេបាទបញ្ហានេះហើយដល់ឡែកបើសិនជាពុកម៉ែបងប្អូនចង់កិនវាយកទៅធ្វើជាម្សៅក៏បានដែរបាទបងប្អូនកិនវាយកធ្វើជាម្សៅក៏បានដែរពេលដែលបងប្អូនកិនវាគ្របវាហើយបាទហាលឲ្យស្ងួតកិនជាម្សៅហើយបងប្អូនយកទៅឆុងជាមួយទឹកម្ដងសូមអធិស្ឋានបងប្អូនមុខខំម្ដងគឺយើងប្រើបានតែកន្លះចុងកន្លះចុងសភាទេបន្តិចទេបងប្អូនណាតិចបំផុតបាទបាទតិចបំផុតបាទមកចុងសភាបន្តិចបាទចុងតិចទេប៉ិនប្រហែលជាប៉ិនកញ្ចក់គឺយើងដាក់ទឹកមកកៅហើយកូរហើយយើងទទួលទានប៉ុន្តែមួយថ្ងៃគឺយើងហូបបានតែម្ដងទេអានឹងជំរាបជូនណាបងប្អូនបាទមួយថ្ងៃគឺហូបបានតែម្ដងទេមកចុងសភាយើងហ្នឹងគឺទឹកយើងមកកៅក្ដៅហ្នឹងគឺយើងហូបបានតែម្ដងទេមួយថ្ងៃអញ្ចឹងជំរាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាពុកម៉ែបងប្អូនបាទចង់ជាពីជំងឺនេះបងប្អូនអាចធ្វើតាមវិធីខ្ញុំបានហើយបងប្អូនព្យាយាមប្រើដោយសារតែឯកសារនេះខ្ញុំបានដកស្រង់ចេញពីសភៅរុក្ខជាតិឱសថកម្ពុជាផ្ទាល់តែម្ដងបើសិនជាមានចំណុចណាខ្វះខាតលើនោះសូមខន្តីអភ័យទោសផងដែរពីសំណាក់ពុកម៉ែបងប្អូនដែលគាត់ចេះចាំច្រើនជាងខ្ញុំ
Anh chơi miền tập phần năng tế, bọn mai bọn phố thường ốc nế, xôn bọn bà giác trong phố bọn phố miền chùm ngứ răm ráy và trăm cái, miền xói bạc khóa khóa chiếm. Hồi nâng bọn phố sở trái miền tây phố, hồi nâng côn khmến, cứ mình ạ này nhát ai bà bà tế, bọn mai bọn phố thường ốc nế. Bọn phố miền chùm ngó, xôn chúi cảm mất nơi khóa video phóng, tầm bây chùm xoay chùn bọn mai bọn phố thường ốc nế. Hồi bọn phố thở cá tất bốn, khó tam dạ lê tù sắp. Ở khôn chùm đếp lý, chụp nế khóa video.